សួស្តីអ្នកទាំងអស់គ្នាកំពុងតែស្វែងរកកន្លែងដើរលេងជាមួយក្រុមគ្រួសារឬមិត្តភ័ក្តិដែលនៅក្នុងក្រុងមែនអត់ថ្ងៃនេះខ្ញុំចង់ណែនាំកន្លែងលេងកំសាន្តមួយដែលមានផ្ទៃដី78ហិកតាដែលស្ថិតនៅបឹងកក់យើងនឹងនៅទីនេះមានកន្លែងកំសាន្តធំៗដូចជាផ្ទះតកក់កន្លែងជីតូងកំសាន្តសម្រាប់ក្មេងៗហើយនិងផ្សាររាត្រីដែលមានលំហូបអាហារឆ្ងាញ់ៗជាច្រើនចង់ដឹងថាកន្លែងនីមួយៗហ្នឹងមានអ្វីពិសេសខ្លះតើយើងមកតាមដានវីដេអូនឹងទាំងអស់គ្នាជាដំបូងគឺយើងចូលមកលេងនៅផ្ទះតកក់ជាមុនសិនតើឥឡូវយើងចូលមកខាងក្នុងផ្ទះតកក់នឹងទាំងអស់គ្នាមុនពេលចូលគឺគេមានអាវរងាជាច្រើនពណ៌ច្រើនទំហំសម្រាប់មនុស្សធំនិងកូនក្មេងហើយក៏មានស្បែកជើងសម្រាប់ឲ្យយើងពាក់ការពារផងដែរដែលស្បែកជើងនឹងគឺមានទំហំពីកូនក្មេងទៅដល់មនុស្សធំដូចគ្នាចូលមកដល់ខាងក្នុងគឺថាតជែកដូចនៅសក់គេអញ្ចឹងហើយមានប្លង់ថតរូបស្អាតស្អាតជាច្រើនតាមផ្លូវដើរវិញគឺសត្វប្រលតកក់ដើរមករៀងល្អលន្ទិញអញ្ចឹងមកគេឲ្យយើងពាក់ស្បែកជើងហើយនេះគឺជាលើកទី1ដែលពួកខ្ញុំបានមកឃើញប្រលតកក់និងឃើញដុំតកក់បែបនេះនេះគឺជាម៉ាស៊ីនផលិតប្រលតកក់ធំធំពីរដែលគេដាក់វានៅខាងលើហើយចេញប្រលថ្លែមកដូចពុតពុតបើយើងនៅខាងក្រោមនោះវិញដឹងតែតជែកខ្លាំងហើយសើមទៀតទៅមុខទៀតយើងក៏ឃើញមានផ្ទះធ្វើពីតកក់រូបសំណាក់ធ្វើពីតកក់រៀបជាតុក្កតាស្អាតស្អាតដែលយើងអាចថតរូបលេងបាននៅកណ្ដាលវិញគឺមានកន្លែងសម្រាប់ជិះស្គីតកក់ដែរហើយឥឡូវយើងកំពុងតែឡើងចដាយយន្តដើម្បីទៅជិះពងរអិលចុះមកខាងក្រោមបើសិនជាអ្នកទាំងអស់គ្នាមកលេងខ្ញុំចង់ឲ្យមកឲ្យបានគ្នាច្រើនមកគ្នាកាន់តែច្រើនគឺកាន់តែសប្បាយដូចខ្ញុំអញ្ចឹងគឺជិះពងតកតុយគ្នាសប្បាយខ្លាំងហ្មងដោយសារតែផ្លូវចុះមកហ្នឹងគឺវែងហើយកោងចុះឡើងជិះសប្បាយកប់ហើយយើងចង់ជិះប្រហែលដងក៏បានដែរគឺគេអត់ហួរពេលសំខាន់ណាពេលឡើងទៅវិញគឺអត់ហត់ទេដោយសារនៅហ្នឹងគឺមានចដាយយន្តហើយចដាយយន្តគេនឹងបាច់ភ័យថាមានតកមានអីសើមខូចអីគឺចុះឡើងបានយ៉ាងស្រួលហើយមួយទៀតគឺមានកន្លែងជិះពងរអិលចុះមកខាងក្រៅនឹងដូចគ្នាតែគ្រាន់ថាវាត្រង់ហើយឆ្ងាយនិយាយទៅជិះសប្បាយដូចគ្នាហើយមានចដាយយន្តនឹងគឺឡើងទៅដូចគ្នាទោះបីជានៅហ្នឹងមិនមែនជាកន្លែងដែលកាត់ឡើងពីធម្មជាតិក្តីតែទីនេះក៏បានផ្ដល់នូវអារម្មណ៍ដូចនៅនឹងកន្លែងធ្លាក់តកពិតៗដូចនៅស្រុកគេអញ្ចឹងដូច្នេះបើសិនជាអ្នកទាំងអស់គ្នាដែលធ្លាប់ទៅលេងនៅស្រុកគេតិចអញ្ចឹងអាចសានមកលេងនៅទីនេះសិនបាននៅទីនេះគឺគេចាប់បើកពីម៉ោង10ព្រឹករហូតដល់ម៉ោង11យប់ចំណែកឯសវត្តវិញគឺមានតម្លៃ10ដុល្លារជាងក្នុងម្នាក់សម្រាប់មនុស្សចាស់ដែលមានអាយុចាប់ពី70ឡើងទៅគឺគេអត់គិតលុយទេសម្រាប់ក្មេងវិញគឺមានកំពស់ក្រោម 1.1 សង់ទីម៉ែត្រក៏គេអត់គិតលុយដែរបន្ទាប់ពីលេងនៅផ្ទះតកក់ហើយតើឥឡូវយើងចូលមកលេងនៅខាងក្រៅវិញម្ដងដែលពួកខ្ញុំបានទៅលេងនៅ Sunshine Family Park ចូលមកដល់ខាងក្នុងគឺយើងអាចទុកស្បែកជើងសិនបានហើយចាំទៅលេងនៅទីនេះគឺមានអេជីជាច្រើនហើយខ្ញុំគម្រោងមកហ្នឹងគឺជិះឲ្យបានគ្រប់តែម្ដងនៅកន្លែងហ្នឹងតើដំបូងគឺខ្ញុំមកជិះរថភ្លើងនៅលើអាកាសតែនៅកន្លែងហ្នឹងគឺតម្រូវឲ្យមានអ្នកធាក់កង់និងមានអ្នកជិះអញ្ចឹងយើងអាចជិះដូរគ្នាម្នាក់ម្ដងបាននេះគឺរង្វង់ដែរបើសិនជាអ្នកទាំងអស់គ្នាចង់មកហាត់ប្រាណនេះអាចមកដើរនៅហ្នឹងបានដើរពីយឺតទៅខ្លាំងហ្មងចង់បានវល់ប៉ុណ្ណាក៏បានដែរតបមកពួកខ្ញុំក៏បានទៅជិះសំពៅតូចនឹងយោទៅយោមកនិយាយទៅដោយសំពៅចោលសម្បត្តិអញ្ចឹងគ្រាន់ថានៅនេះទំហំតូចឥឡូវពួកខ្ញុំបានទៅជិះពងរអល់ចាប់មកខាងក្រោមវិញម្ដងដំបូងគឺយើងត្រូវយកពងម្នាក់មួយដើម្បីឡើងទៅលើហើយយើងត្រូវតោងពងនឹងឲ្យជាប់ហើយអង្គុយលើពងនឹងជិះចុះមកវិញនៅហ្នឹងគឺយើងចង់ជិះប្រហែលដងក៏បានដែរនិយាយទៅជិះមកអស់ខ្យល់ក៏បានដែរតបមកពួកខ្ញុំបានឡើងទៅលើផ្ទះដើម្បីទៅលោតពងនិងជិះមកអល់នឹងចុះមកខាងក្រោមវិញតទៅមុខទៀតក៏ទៅជិះសេះតូចៗនេះហើយទៅជិះកង់ឡានវល់ចុះឡើងនេះជិះចប់ហើយក៏ទៅប៉ណ្ណឹងជិះសេះទុនសាយម្ដងហើយក៏មកលេងសាច់ពណ៌កាឈូងនេះនិយាយទៅខ្សាច់នឹងគឺពណ៌ខុសផ្លៃពីខ្សាច់នៅសមុទ្រហ្មងលេងខ្សាច់ហើយនាំគ្នាឡានទៅជិះស្គីរអល់ចុះមកខាងក្រោមបើអត់ចង់ជិះស្គីរអល់នឹងទេអាចជិះបំពង់លូនេះក៏បានដែរគឺទៅដល់ខាងក្រោមនឹងដូចគ្នាដល់ក្រោមគឺពួកខ្ញុំបានទៅលេងលើស្ពានឧបសគ្គដ៏វែងមួយនេះពីមួយដំណាក់កាលទៅមួយដំណាក់កាលគឺមានបែបផ្សេងៗគ្នាដើរតម្រង់ដល់ទីនឹងគឺហត់ដែរនឹងដោយសារវាវែងចុះមកវិញក៏នាំគ្នាមកអង្គុយសម្រាកជីតងលេងសិនហើយក៏ឡើងមកដើរនៅស្ពានយោនេះយោទៅយោមកធ្លាក់ចុះមកក្រោមទាំងអស់គ្នានៅកន្លែងនឹងគឺសុវ័យមែនតែន
ហ្មងបាត់ដល់ខាងក្រោមហើយគឺដើរមកជីតោងខ្សែពួរវល់អាតោងហ្នឹងនិយាយទៅដូចពស់អញ្ចឹងដូចនាគបន្តិចដូចពស់បន្តិចហើយយើងអាចជីបែបអង្គុយក៏បានថក៏បានដែរនិយាយទៅគឺនៅនឹងពេញយំហ្មងកន្លែងនេះវិញក៏ប្លែកដែរនៅនឹងគឺកត្រូវអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ជីត្រូវមានម្នាក់ទៀតត្រូវហត់លើដែកហ្នឹងទៅវាដំណើរការបន្ទាប់មកក៏មកជីកត្រូវអង្គុយអញ្ចេះវិញនឹងដើរទៅលើឈើឧបសគ្គអានេះវិញក៏សបាយដែរត្រូវមានអ្នកធាក់កង់និងម្នាក់ទៀតជីនៅលើរងចាំវាធាក់មកវិញដោយរត់ភ្លើងនៅលើអាកាសអញ្ចឹងតមកមួយកន្លែងទៀតគឺសម្រាប់លេងទឹកមានពងសម្រាប់លេងជាច្រើនចំណែកនេះវិញគឺសុទ្ធតែស្ពានសម្រាប់ដើរឆ្លងទឹកតម្រូវឲ្យដើរឆ្លងឧបសគ្គដើម្បីទៅម្ខាងទៀតហួយហើយក៏នាំគ្នាមកលេងគប់ពេញប៉ោងយករង្វាន់ហើយមកជីឡានគឺអាហ្នឹងគឺសម្រាប់កូនក្មេងតែធ្វើមកចូលមកគឺលេងបានគ្រប់មុខហ្មងបន្ទាប់មកគឺយើងទៅ challenge ធំគឺឡើងទៅស្ពានកញ្ចក់ពេលឡើងមកដល់ខាងលើហ្នឹងគឺអត់សូវហ៊ានមើលទៅខាងក្រោមឯលេសាសៀវមើលទៅដូចអាគារ5ជាន់អញ្ចឹងនិយាយទៅស្ពានកញ្ចក់ហ្នឹងគឺដូចនៅសក់ចិនអញ្ចឹងនៅទីនេះគឺបើដំណើរការជារៀងរាល់ថ្ងៃចាប់ពីម៉ោង10កន្លះព្រឹករហូតដល់ម៉ោង11កន្លះយប់សម្រាប់ក្មេងកំពស់តិចជាង 1.1ម៉ែត្រគឺចូលលេងដោយហ្វ្រីពេលចូលទៅគឺលេងបានគ្រប់មុខចំណែកឯសវតវិញគឺម្នាក់ចាប់ពី9ដុល្លារទិញ2 16ដុល្លារទិញ3 21ដុល្លារនិងទិញ4 24ដុល្លារអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ទៅលេងគួរទៅប្រមូលគ្នាទៅលេងកាន់តែច្រើនកាន់តែសប្បាយបន្ទាប់ពីលេងហត់ហើយពួកខ្ញុំក៏នាំគ្នាមកញ៉ាំអីវិញម្ដងនិយាយទៅនៅហ្នឹងគឺមានទាំងកន្លែងលេងមានទាំងផ្សាររាត្រីផ្សារហ្នឹងគឺគេឈ្មោះ Sunshine Night Market នៅទីនេះគឺមានលក់អាហារជាច្រើនជាង60តូបដែលមានហ្វឺមានបាយឆាមីឆាមឹកអាំងសាច់អាំងមានភេសជ្ជៈគ្រប់មុខនិយាយទៅគឺមានច្រើនជម្រើសហើយពេលចូលមកដំបូងគឺខ្ញុំទៅរកគ្រឿងទឹកមុនគេនៅកាហ្វេប្រៃឡង់នៅទីនេះគឺមានលក់ផាសិនគ្រីមស្វាយគ្រីមតែគុជគ្រឿងក្លុកជាច្រើនមុខហើយអីដែលខ្ញុំបានមកទិញកន្លែងគាត់ហ្នឹងគឺតែបេតងគ្រីមនិងផាសិនគ្រីមនៅកន្លែងគាត់ហ្នឹងគឺមានលក់ភេសជ្ជៈជាច្រើនមុខហ្មងហើយខ្ញុំមួយកន្លែងគាត់យូរហើយមកលើកណាក៏ដែររំលងកន្លែងគាត់ដែរបើរសជាតិវិញអត់ចាញ់ហាងពងធំណានេះភេសជ្ជៈរបស់គាត់គឺខ្ញុំឲ្យរ៉េតគាត់9លើ10បន្ទាប់មកទៀតក៏ទៅទិញគ្រឿងញ៉ាំម្ដងខ្ញុំមកទិញបុកល្ហុងនៅទូនមកកន្លែងគាត់ហ្នឹងគឺឈ្មោះបុកល្ហុងតាហ្វូបុកល្ហុងគាត់គឺតម្លៃសមរម្យរសជាតិវិញគឺឆ្ងាញ់អត់ប្រៃអត់ផ្អែមហើយនិយាយទៅគឺបុកល្ហុងរបស់គាត់ហ្នឹងរសជាតិដិតហើយបើសិនជាអ្នកទាំងអស់គ្នាញ៉ាំជាមួយនំចុកដាក់សាច់ជ្រូកអាំងអីគឺបែស្មងនិយាយទៅអ្នកចូលចិត្តបុកល្ហុងគឺកុំភ្លេចចូលញ៉ាំកន្លែងគាត់ចេញពីកន្លែងបុកល្ហុងក៏ទៅហាងចែកម៉ាក់ក៏ទៀវទូកម្ដងនៅកន្លែងគាត់ហ្នឹងគឺទិញមួយចានថែមកែតកោមួយទៀតហើយខ្ញុំគិតថាកន្លែងគាត់ហ្នឹងគឺអ្នកខ្លះបានស្គាល់ហួយយ៉ៃដោយសារតកន្លែងគាត់គឺមានលោកគ្រូប៉ុស្តិ៍លេខ5សម្រាប់ក៏ទៀវរបស់គាត់គឺមួយចានត្រឹមតែ 10,000 រៀលទេបើសិនវិញគឺដាក់ឲ្យពេញចានហ្មងអញ្ចឹងបើមកកុំភ្លេចចែកម៉ាក់ក៏ទៀវទូករួចហើយក៏ពួកខ្ញុំទៅទិញប្រហិតនៅហាងមិនសាច់ចកឆ្ងាញ់កន្លែងគាត់គឺមានផាត់ស្ងោរគ្រឿងក្នុងស្ងោរជាច្រើនមុខអីដែលខ្ញុំភ្លេចបានគឺទឹកតៅហ៊ូលាយគ្រឿងរបស់គាត់គឺត្រូវជាមួយនឹងរសជាតិដែលខ្ញុំចង់បានអត់ប្រៃពេកហើយក៏អត់ផ្អែមពេកដែរនិយាយទៅកន្លែងគាត់ឆ្ងាញ់សំខាន់គឺស្ងោររបស់គាត់នឹងគឺមានអនាម័យដូចតែខ្ញុំទៅគ្នាច្រើនអញ្ចឹងឥឡូវយើងទៅទិញបាយឆានៅហាងបាយឆាបង្កក់មួយទៀតកន្លែងគាត់គឺមានលក់បាយឆាមីឆាលតឆាបាយឆាទាំងបែបដូចអ្នកលក់ធៀបក៏បានដែរដើរទិញអស់ច្រើនកន្លែងហើយគឺអត់ទាន់អស់ទេណានៅសល់មួយកន្លែងទៀតដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាគឺកន្លែងលក់ស្ករគ្រាប់នៅកន្លែងហ្នឹងគឺគេលក់តែមួយខាំ 6,000 ទេហើយស្ករគ្រាប់របស់គាត់ហ្នឹងគឺមានច្រើនប្រភេទច្រើនរសជាតិដែលគាត់យកមកពីក្រៅប្រទេសពេលយើងទិញហ្នឹងគឺយើងអាចកាន់ថង់មួយដើរច្រកតាមចិត្តយើងស្រែងរសជាតិណាយើងអាចយករសជាតិហ្នឹងបានហើយចុងក្រោយគឺអត់ទាន់អស់ចិត្តទេក៏នាំគ្នាមកលេងគប់ពេញប៉ោងដើម្បីយករង្វាន់ទៀតអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូបាយបាយ